ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាបរិសុទ្ធម្នាក់ចប់ត្រឹមទៅហាងជួសជុលទូរស័ព្ទបាទក្រោយលបឡើងលើដំបូលចូលផ្ទះគេ បាទគឺនៅខេត្តសៀមរាបបាទតាមសេចក្តីរាយការណ៍បាទអ្នកដឹងថាបរិសុទ្ធម្នាក់ដែលជាអ្នកបើកឡានដឹកសំណងសុកសុកបាទក៏ប្តូរមុខរបរទៅជាលួចគាត់ផ្ទះទៅជាបរិវត្តទៅវិញបាទហើយក៏ត្រូវបានប៉ូលីសធ្វើការឃាត់ខ្លួនយកមកធ្វើការសួរនាំនៅការិយាល័យនគរបាលជំនាញដើម្បីកសាងសំណុំរឿងបញ្ជូនខ្លួនទៅតុលាការខេត្តចាត់ការបន្តតាមនីតិវិធីច្បាប់បាទហេតុការឃាត់ខ្លួននេះ ធ្វើឡើងនៅរសៀលថ្ងៃទី12ខែសីហាឆ្នាំ2021ស្ថិតនៅភូមិវិហារចិនសង្កាត់ស្វាយដង្គំក្រុងសៀមរាបហើយក្នុងប្រតិបត្តិការឃាត់ខ្លួនជនសង្ស័យខាងលើដឹកនាំដោយកម្លាំងការិយាល័យនគរបាលព្រំប្រទល់កម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបដោយមានការចងអល់បង្ហាញពីលោកឧត្តមស្នេហ៍តូតណារងស្នងការនគរបាលខេត្តលោកឧត្តមស្នេហ៍ត្រីភឹងចិនដារ៉េត ស្នងការទទួលផែនការប្រមទាននិងលោកវរៈសណៃឯកណប់សារៈស្នងការរងជាជំនួយការដឹកនាំការិយាល័យប្រមទានកម្រិតធ្ងន់នឹងមានការសម្របសម្រួលពីលោកមាសច័ន្ទពិសិដ្ឋព្រាជអាញាអមសាលាដំបងខេត្តសៀមរាបបាននៅថ្ងៃទី12ខែសីហាឆ្នាំ2021ឲ្យលោកវរៈសណៃតូសុកមេងអៀងបាននាយការិយាល័យនគរបាលប្រមទានកម្រិតធ្ងន់ដឹកនាំកម្លាំងចុះធ្វើការស្រាវជ្រាវរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យម្នាក់មកធ្វើការសួរនាំនៅការិយាល័យនគរបាលជំនាញដើម្បីរៀបចំ
ក្រុងនឹងខេត្តសៀមរាបពាក់ព័ន្ធទៅនឹងករណីអំពើលួចមានស្ថានតំងន់ទោសគាស់ទំលុះទំលាយផ្ទះប្រជាពលរដ្ឋ កាលពីវេលាម៉ោង2:30នាទីយប់ឈានចូលថ្ងៃទី11ខែសីហាឆ្នាំ2021នៅត្រង់ចំណុចហាងលក់កុំព្យូទ័របាទស្ថិតនៅភូមិបោសង្កាត់សាលាកំរាក់ក្រុងខេត្តសៀមរាបបាទមកលោកបានបន្តថាមុនពេលកើតហេតុនៅវេលាម៉ោង2:30នាទីយប់ឈានចូលថ្ងៃទី11ខែសីហាឆ្នាំ2021 មានករណីអំពើលួចមានស្ថានតំងន់ទោសគាត់ទំលុះទំលាយបាទបង្កឡើងដោយជនសង្សៃមិនស្គាល់តាសញ្ញានបានធ្វើសកម្មភាពឡើងលើដំបូលផ្ទះរួចគាត់សង្កសីបន្ទាប់មកចូលទៅក្នុងហាងលក់កុំព្យូទ័ររបស់ជនរងគ្រោះរួចលួចយកបាទកុំព្យូទ័រ MacBook Pro សូន្យមួយបាទ Pro MacBook Pro មួយគ្រឿងបាទ MacBook Air មួយគ្រឿងបាទ iPad 11 មួយគ្រឿង iPad Air 4មួយគ្រឿង iPad 8TH មួយគ្រឿង iPad Pro 2020 មួយគ្រឿងកាបូបស្ពាយមួយនិង ឯកសារមួយចំនួនទៀតបាទហើយក្រោយពេលធ្វើសកម្មភាពរួចហើយជនសង្ស័យរូបនេះក៏បានកិច្ចខ្លួនបាត់ស្រមោលតែម្ដងបាទ មកក្រោយពេលកើតហេតុនៅថ្ងៃទី12ខែសីហាឆ្នាំ2021បានលោករដ្ឋសេនីយ៍តូសុកមេងអៀងនាយកការិយាល័យនគរបាលប្រមន្ទ័នកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានដឹកនាំកម្លាំងការិយាល័យជំនាញបានចុះធ្វើការស្រាវជ្រាវនិងស៊ើបអង្កេតរហូតដល់ឈានដល់ការឃាត់ខ្លួនជនសង្ស័យឈ្មោះកែណាលុច ត្រង់ចំណុចហាងជួសជុលទូរស័ព្ទមួយកន្លែងក្នុងភូមិវិហិចិនបាទខណៈដែលជនសង្ស័យរូបនេះបានយក iPad របស់ជនរងគ្រោះទៅបិទ screen បាទហើយគ្រានោះបាទសមត្ថកិច្ចក្រឡេកឃើញភិនភាកជនសង្ស័យដូចជាជនរងគ្រោះចង្អុលប្រាំបាទក៏បាននាំខ្លួនជនសង្ស័យរូបនេះយកមកធ្វើការសាកសួរតែម្ដងបាទ
បាទលោកបានបញ្ជាក់ទៀតថាពេលដែលសាកសួររួចបាទជនសង្ស័យក៏បានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពដោយដែលការចោទប្រកាន់នេះពិតប្រាកដមែនបាទបន្ទាប់ពីឃាត់ខ្លួនបានជនសង្ស័យបាទកំពុងនៅកោបាល់ការិយាល័យប្រមតនកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តបានដកហូតវត្ថុតាងរួមមានបាទកុំព្យូទ័រនិងអាយផេតដែលជារបស់ជនរងគ្រោះ ហើយកម្លាំងនគរបាលការិយាល័យជំនាញក៏បាននាំជនសង្ស័យបាទយកទៅធ្វើតេស្តកូវីដ-19បាទគណៈពេលនោះលទ្ធផលគឺតេស្តចេញមកពីបាទតេស្តចេញមកគឺអវិជ្ជមានបាទហើយបច្ចុប្បន្ននេះជនសង្ស័យនេះត្រូវបានកម្លាំងជំនាញរៀបចំកសាងសំណុំរឿងដើម្បីបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់បាទបានអញ្ចឹងក៏បើក ឡានដឹកគ្រឿងសំណង់បាទប្រហែលជាបាទមានយឺតបាទវាក្រមានពេកបាទអញ្ចឹងចូលលួចគេលឿនបាទជាប់គុកក៏លឿនដែរបាទបាទអញ្ចឹងគាត់លួចបាននេះមិនធម្មតាដែរបាទកុំព្យូទ័រសិតតែល្អល្អបាទ២៣គ្រឿងបាទអាយផេត២៣គ្រឿងទៀតបាទលួចនេះលួចតែ២៣ដងបានតែប៉ុណ្ណឹងគឺមានហ្មងមានលឿនបាទចូលគុកក៏លឿនដែរ បាទពេលនេះគឺបាទចូលគុកបានសម្រេចបកគាត់ហើយបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់បាទសូមជួយចុច Like Share Subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា